ok lời dương một với cả bằng cả script download nó có TEMS Pocket trên đây tôi cầm cả script trong TEMS Pocket dươngចូលទៅក្នុងកម្មវិធី TEMS Pocket សិនមកហើយចាំបន្តិចទៅហ្នឹងហើយដល់ពេលយើងឃើញបែបហ្នឹងហើយយើងចង់បង្កើត script យើងចុចទៅលើ tray 3ខាងស្ដាំដៃយើងហ្នឹងយើងឃើញមាន option ច្រើននៅក្នុងហ្នឹងតោះមកយើងអូសទៅក្រោមយើងនៅត្រង់create ហើយ modify ហ្នឹងយើងឃើញពាក្យ script យើងចុចទៅលើពាក្យ script ហ្នឹងទៅយើងនឹងឃើញកន្លែង script editor អញ្ចឹងដើម្បីបង្កើត script យើងចុចទៅខាងសញ្ញាចុច3ខាងស្ដាំដៃយើងហ្នឹងខាងស្ដាំដៃខាងលើហើយចុច new script ហើយចុចយើងឲ្យឈ្មោះរបស់ script មកឲ្យទៅនឹងស្រេចយើងហើយចង់បង្កើត download script មក download ចឹងយើងដាក់ថា http download dl អូខេទៅហើយចំណុចទៀតគឺ log file tag គឺឈ្មោះរបស់ log file នៅពេលដែលយើង record log file ហើយវានឹង save log file នឹងជាឈ្មោះហ្នឹងជាងដាក់ថា http download ដែរទៅកុំឲ្យសំញ៉ាំហ្នឹងហើយដាក់ http download ទៅអានឹងជាឈ្មោះ log file មួយជាឈ្មោះ script នេះជាឈ្មោះរបស់ script មួយនេះជាឈ្មោះរបស់ log file ហើយបន្តមកយើងឃើញពីកន្លែង action នេះជាកន្លែងដែលសំខាន់គឺកន្លែងយើង configure ទៅលើ action យើងចុចលើវាមកយើងអត់មានអីទេស្អាតយើងអត់បានធ្វើការបង្កើត action ដល់ឡើយទេយើងឃើញសញ្ញាចុច3ខាងលើហ្នឹងយើងចុចមកហើយគិតពី new action ឥឡូវយើងចង់តែទៅលើ http download ចឹងយើងចុចទៅលើ http មក http ហ្នឹងហើយ protect transfer protocol អញ្ចឹងយើងចុច OK អញ្ចឹងយើងនឹងធ្វើការ modify ទៅលើhttp ហ្នឹងអញ្ចឹងដើម្បីធ្វើការscript download គឺយើងយកពាក្យ get យើងយកពាក្យ port ទេ port សម្រាប់ upload អញ្ចឹង get សម្រាប់ download យើងចុចពាក្យ get ហើយកន្លែង client ហើយយក internal អញ្ចឹងហើយចំពោះ URL ហ្នឹងវាមាន link មួយនិង link សម្រាប់ដូចជា data free 1G សម្រាប់ download ទៅអញ្ចឹងយើងអាចដាក់ link របស់ស្អីមួយ download វីដេអូ download អីក៏បានដែរតែនឹង link ហ្នឹងមាន size ចំនួន 1G អញ្ចឹងខ្ញុំប្រើ link ហ្នឹងក្នុងការធ្វើការតេស្តចុច OK មកចំពោះdata transfer duration ខ្ញុំឲ្យ60ដល់ឲ្យ1នាទីទៅ60សកុងទៅអូខេ security នៅដាក់ none ដែរទៅpostcard precard មានន័យថា precard គឺជារយៈពេល10សកុងនៅពេលយើង run script ទៅវានឹងចាំរយៈពេល10សកុងដើម្បី start action ហ្នឹងជាងយើងទុក10អញ្ចឹងហើយ postcard ហ្នឹងកាលណាយើងមាន2 action អីចឹងជាងវាត្រូវការ delay 10មិនពេលនឹង run action មួយទៀត repeat action ខ្ញុំយកមួយហ្នឹងហើយខ្ញុំឲ្យ repeat តែម្ដងទេនេះថា action នឹង run ហើយវា run ម្ដងមិនតែវា run តែម្ដងទេយើងឲ្យ repeat action តែម្ដងអញ្ចឹងយើងធ្វើតែប៉ុណ្្នឹងយើង modify តែប៉ុណ្្នឹងយើងចុចសញ្ញា3ខាងលើហ្នឹងទៅមក save វាមកតែយើងចុចនេះយើង save វាហើយយើងបាន save ហើយយើងចុចថយក្រោយវិញមកអញ្ចឹងដើម្បីធ្វើការ record log file គឺយើងចុចទៅលើអាសញ្ញាដូចក្រហមហ្នឹងរូបក្រហមហ្នឹងមកហើយយើងចុច one log file for execution
ដើម្បីពេលយើង start script វានឹងចាប់ផ្ដើម record log file យើងចុច OK មកអូខេនេះយើងចុច OK ប៉ុណ្ណឹងហើយអានឹងប៉ុណ្ណឹងហើយយើងចុចបែកថយក្រោយមកយើងមកមើលឥឡូវយើង configure លើ action ហើយយើងមើលទៅលើ iteration គេដាក់ run forever អញ្ចឹងធម្មតាពេលធ្វើ drive test យើងប្រកាសជាដាក់run forever ហើយយើងឲ្យដាក់ run forever យើងឲ្យវា run រហូតទៅដល់ពេលយើងជប់ log file វាប្រកាសជា record log file យើងតែត្រង់នេះអត់ចង់ឲ្យ run forever ទេខ្ញុំចង់ឲ្យវា run តែមួយ loop ទៅបានហើយ iteration ដូចជា loop របស់វាអញ្ចឹងយើងវា run ចប់ action ទាំងអស់ហើយវាចាប់ដើមម្ដងទៀតអញ្ចឹងយើងដាក់តែមួយ loop ទេមួយ iteration បានហើយអញ្ចឹងប៉ុណ្ណឹងទៅហើយយើងចុចអាហ្នឹងហើយយើង save ហើយស្លាប់ថយក្រោយវិញមកអញ្ចឹងដើម្បីធ្វើការ run script យើងចុចតាមហ្នឹងបាទអញ្ចឹងtrongការធ្វើ drive test អីក៏ដោយយើងត្រូវ pay attention ទៅលើ GPS គឺសញ្ញានេះអញ្ចឹងយើងចុចអាសាដៃដើម្បី turn on positioning សិនត្រូវ make sure ថាវាចេញពណ៌បៃតងបើចេញពណ៌ក្រហមអត់បានទេឥឡូវវាចេញពណ៌ក្រហមអាចមកពីបញ្ហា GPS របស់ខ្ញុំអញ្ចឹងពេលដែលធ្វើការdrive test អីត្រូវវាស្រួលថាតំណឹងគឺមានពណ៌បៃតងអញ្ចឹងនឹងបញ្ហាតែឥឡូវខ្ញុំតែធម្មតាអញ្ចឹងគឺអត់អីទេជាកាត់អីទេហើយដើម្បីធ្វើការ run script គឺយើងចុចមក address ដាក់ស្រាប់ដៃដូចគ្នាមកហើយបន្ទាប់មកយើងចុចទៅលើយើងឃើញពីពាក្យ start script នោះទីពាក្យ start script ចឹងយើងចុចលើពាក្យ start script មកនេះគឺជាឈ្មោះscript របស់យើងដែលយើង modify វាមិញចេញដាក់ទៅ http download តែមកយើងចុចពាក្យថា start តើយើងអាចមើលទៅកាន់ទៅស្ដាប់អង្គជួយដៃយើងហ្នឹងយើងមើលទៅលើ testing status ចឹងវាចេញបែបហ្នឹងហើយវាកំពុង run ហើយយើងមើលទៅពី iteration ហ្នឹងគឺ0ទេ action គឺ2 repetition តែមួយទេយើងអាចមើលត្រង់នេះគឺវាកំពុងតែ download ហើយគឺវាមានល្បឿនដល់ទៅ105 megabit per second ចឹង transfer time វាចំដាក់60 second អញ្ចឹងបន្ទាប់ពី60 second វាប្រកាសជាចាប់ action ហ្នឹងហើយចឹងរងចាំមើល transfer time វា50ឥឡូវវាដល់60 second ហើយគឺវាចប់ហើយឥឡូវវាចប់មក action ហ្នឹងហើយអញ្ចឹងយើងមើលត្រង់ហ្នឹងវាចប់ដែរព្រោះវាចប់ខ្ញុំស្ដាប់តា transfer time វាដល់60 second វិញហើយមានមួយ action អញ្ចឹងមានន័យថាវាចប់មក iteration ហ្នឹងគឺវាចប់ loop ហ្នឹងគឺចប់មកបើសិនជាខ្ញុំដាក់ពី iteration វាអាច run ទៅម្ដងទៀតហើយឬក៏ repetition ហ្នឹងrepetition ហ្នឹងខ្ញុំដាក់តែមួយដែរអញ្ចឹងការបង្កើត script download គឺមានតែប៉ុណ្្នឹងហើយអញ្ចឹងតោះមកបន្ទាប់ពីយើងចប់ action ហ្នឹងហើយយើងអាចទៅមើល file ដែលយើងfile log file ដែលយើងបាន record ហ្នឹងគឺជាធម្មតាគឺនៅក្នុង folder ហើយយើងចុចមកចូលមកហើយយើងចុចលើពី pocket ហើយ log file អញ្ចឹងមិញយើង save ដាក់ឈ្មោះថា for http download នេះ http download នេះគឺជា file log file របស់យើងដែលយើងធ្វើការ download បាញ់មិញយើង
បានធ្វើការ save មកមិញអញ្ចឹងក្នុងការបង្កើត script download គឺចប់តែប៉ុណ្ណឹង